អូខេនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាទាក់ទងអំពីការប្រើប្រាស់ keyword អូខេតើអ្វីទៅដែលហៅថា keyword ណាអញ្ចឹងបើតាមនិយមន័យនៃ website www.teach អូខេ opedia.com គាត់បានឲ្យនិយមន័យនៃ keyword ថាបាទ keyword គឺជា context of search គេថាគឺជា context គឺជាពាក្យពេចន៍ context នេះគឺជាបរិបទណានៃការ search engine ម៉ាស៊ីនស្វែងរកនៃការ search engine ណាហើយវាគឺជា particular word Paris គឺជាបរិបទនៃ clear ដែលគេធ្វើការពិពណ៌នាទៅកាន់មេតិកានៃកាន់នៃ web page ហ្នឹងកាន់ website គេហទំព័រហ្នឹងណាបាទហើយ keyword នឹងដែរគឺវា attend ណាគឺវាធ្វើការចូលរួមជាមួយនៅក្នុងដូចជា shortcut ឬក៏ការបូកសរុបជាមួយនឹងសរុបសេចក្តីនៃ page អីចឹងណាហើយ keyword ទៅដែរគឺវាគឺជាផ្នែកមួយនៃ web page meta data ហើយនឹងធ្វើការ search ធ្វើការធ្វើការភ្ជាប់ទំនាក់ទំនងវាដូចជាម៉ាស៊ីនមួយចឹងដើម្បីភ្ជាប់ទំនាក់ទំនងទៅកាន់ page មួយទៅកាន់នៅ appropriate ណាទៅកាន់ page ផ្សេងមួយទៀតដើម្បីឲ្យវាមានការ search ហ្នឹងវាទាក់ទងជាមួយនឹង query ណាបាទ query គឺយើងនិយាយពីតែសំណួរដែលគេសួរមកហ្នឹងបាទអញ្ចឹងសប្តាហ៍ក្រោយទៅវាគឺជាអីគេបាទគឺបើយើងនិយាយខ្លីទៅគឺជាការ search ហ្នឹងឯងហើយ keyword ហ្នឹងថាយើងចង់ search អ្វីមួយយើងគាត់អ្វី keyword ហ្នឹងទៅគឺវាបង្ហាញនៅអ្វីដែលយើងចង់បានចង់ដឹងឧទាហរណ៍ថាខ្ញុំចង់តាក់ទងជាមួយនឹងខ្មែរសខ្ញុំបាយខ្មែរសទៅគឺវាចេញខ្មែរសហ្នឹងហើយខ្ញុំចង់រកពាក្យថា phishing នៅពេលខ្ញុំនិយាយពាក្យថា phishing នេះគឺវាចេញមកអញ្ចឹងហើយហើយនៅក្នុង keyword ហ្នឹងយើងចាក់ចេញជាផ្នែកផ្សេងទៀតនៅក្នុងវីដេអូនេះខ្ញុំបង្ហាញអ្នកតាក់ទងជាមួយនឹងshort keyword ហើយមួយទៀតគឺតាក់ទងជាមួយនឹង long keyword អញ្ចឹងអ្វីទៅហៅថា short keyword ហើយអ្វីទៅហៅថា long keyword ណាអញ្ចឹង short keyword គឺជា keyword ដែលយើងប្រើតែមួយពាក្យដែលខ្លីបាទឧទាហរណ៍ថា song អញ្ចឹងឧទាហរណ៍ថានៅពេលដែលយើងប្រើប្រាស់ song ទៅគឺវាមាន keyword របស់វាឥឡូវយើងចូលពាក្យថា song អញ្ចឹងណាបាទអញ្ចឹងនៅក្នុង keyword ហ្នឹងគឺនៅពេលដែលយើងវាពាក្យ keyword មួយគឺវាមានចំនួនប្រមាណនេះ100,000 100,000 សែនលានបាទអូយមិនដឹងស្អីដល់ច្រើនមែនតើនេះបាទគឺច្រើនមែនតើបាទត្រឹមតែ0.6 second នេះគឺនេះនៅក្នុងហ្នឹងគឺវាការប្រកបវិជ័យនៃបទចម្រៀងច្រើនអញ្ចឹងគិតជា keyword មួយហ្នឹងអញ្ចឹងបើយើងនិយាយពីវីដេអូវិញវាមានប៉ុន្មានវាមាន 3.60.000000 result បាទតើតើតជាមួយនឹងវីដេអូបាទបើសិនជាយើងនិយាយតើតើជាមួយនឹង Google ទូទៅវាមាន5ចុចបាទអូខេហ្នឹងហើយគឺវាប្រកបវិជ័យធំមែនតើអញ្ចឹងនៅពេលដែលយើងបាទធ្វើ channel YouTube នៅពេលដែលយើងអត់បានយល់ច្បាស់អំពី keyword ទេយើងអត់យល់ដឹងថាតើយើងប្រើ keyword ហ្នឹងដើម្បីឲ្យយើងពេលដែលគេ search ទៅឆាប់ឡើងរែងណាចាប់ឃើញនៅមុខឧទាហរណ៍ថាខ្ញុំឧទាហរណ៍ថានៅពេលនេះខ្ញុំលើកឧទាហរណ៍មួយតើតើជាមួយនៅក្នុង channel របស់ខ្ញុំមួយឧទាហរណ៍តើតើជាមួយនឹងperhitungannya dapat 500 pas ការប្រើប្រាស់នៅ keyword មួយដែលយើងនិយាយថាយើងប្រើប្រាស់ជាមួយនឹងហើយគឺវា effect នៅពេលដែលគេ search content មួយហ្នឹងគឺនឹងឃើញនៅ pop up នៅរបស់យើងមុនគេអញ្ចឹងពេលខ្លះក៏អត់ងាយក្នុងការរកទេឥឡូវឧទាហរណ៍ថាខ្ញុំបើកនេះបើសិនជាយើង log in នៅ sign in account យើងហើយនៅពេលដែលយើងបើកទៅគឺយើងចេញទៅឃើញរបស់យើងច្បាស់តែម្ដងអញ្ចឹងឥឡូវខ្ញុំយក account ផ្សេងសម្រាប់ដើម្បីធ្វើការពិសោធន៍ណាឥឡូវឧទាហរណ៍ថាខ្ញុំធ្វើอะไรមួយ how to restart អូខេអញ្ចឹងណា restart Oppo អញ្ចឹងណា F9 អូខេអញ្ចឹងនៅពេលដែលគេគាត់តែឃើញ search អាពាក្យថា Oppo F9 ហ្នឹងវឹបគឺឃើញ content យកនៅមុខគេតែម្ដងអញ្ចឹងនៅគ្នាឃើញថា keyword គឺវាមានលក្ខណៈសំខាន់នៅពេលដែលគេចុចទៅលើឃើញគេចុចមើលមុនដំបូងគេអញ្ចឹងវាឡើងរែងអញ្ចឹងនៅក្នុង keyword របស់ខ្ញុំនេះខ្ញុំចាប់ដើមធ្វើ 4K ហើយគឺឡើង 21K view នៅស្រុកខ្មែរយកយើងណាហ្នឹងហើយធ្វើ 4K ហើយម្នាក់នេះគាត់ធ្វើ 4K ដែរគឺបាន 19K view ហើយម្នាក់នេះគឺ200
5k view 9k ក៏ប៉ុន្តែហើយបានជាធ្លាក់ចុះក្រោមចាញ់ខ្ញុំទេខ្ញុំដល់នៅលើដោយសារតែខ្ញុំថ្មីជាងគាត់ហើយដល់ពេលអញ្ចឹងគេពេលដែលគេ search មកគេចុចដល់ពេលអញ្ចឹងវាឡើង rank ឯងវាឡើង rank អូតូហ្មងអញ្ចឹងនៅក្នុង keyword ដែរមានថានៅពេលដែលយើងuser គាត់ search ទៅគាត់ចុច popular របស់យើងច្រើនជាងគេនោះគឺវាឡើងអូតូមកតិចតែម្ដងប៉ុន្តែដោយសារតែ line នេះគាត់យូរហើយអត់សូវមានអ្នកគេចុចមិនមែនថាមិនមានចុចទេចំណុចថ្នាក់ប៉ុណ្ណេះក៏សាហាវដែរប៉ុន្តែ keyword គាត់ឥឡូវវារៀងគេថាអត់សូវបានអ្នកគេទៅចុចទេដល់ពេលអញ្ចឹងអត់សូវឡើងដល់ពេលខ្ញុំឡើងដល់លេខ1អញ្ចឹងតែម្ដងអញ្ចឹង keyword ខ្លះទៀតគឺវាមានការប្រកបប្រជែងច្រើនណាស់ឥឡូវឧទាហរណ៍ keyword មួយផ្សេងទៀតអានេះយើងបានតឡើងហើយវាចាប់ដើមឡើងរែងអញ្ចឹងយើងធ្វើដំបូងថ្មីអញ្ចឹងណានេះគឺចេញ Oppo 3ហ្នឹងគឺចេញតូបចេញថ្មីដែរចេញរយៈពេល 4-5 ខែមុនខ្ញុំចាប់ដើមធ្វើតែម្ដងដល់ពេលអញ្ចឹងអ្វីដែលថ្មីអ្វីដែលគេអត់ទាន់ធ្វើយើងធ្វើមុនវាឡើងចាប់ដើមពេញនិយមចាប់ដើមគេ search ទៅគឺវាចាប់ដើមឡើងអូតូហ្មងឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតតាក់ទងជាមួយនឹង keyword មួយទៀតhow to អូខេ how to upload video on YouTube នៅក្នុង keyword មួយហ្នឹងបាទលោកគេឃើញនៅក្នុងនោះមិនដឹងថាមានអ្នកណាខ្លះទេនៅក្នុងកន្លែងហ្នឹងណាបាទគឺវាទលំទលាយមែនតើអញ្ចឹងពាក្យថា upload ទៅ YouTube នោះគឺ YouTube កាត់ចេញតាំងពីឆ្នាំប្រហែលមកហើយគឺវាច្រើនណាស់ដល់ពេលយើងធ្វើក្រោយគេនឹងងាយទេអានេះគាត់ធ្វើ7ខែ 290k បាទហើយមែននេះ2ឆ្នាំបាន 3.2m ឃើញទេប៉ុន្តែហេតុអីគាត់បានទៅទីឡើងដល់លើដោយសារតែម្នាក់នេះគាត់សម្រាប់ឥឡូវនេះគឺ popular ច្រើនជាងគេអត្រានៃការ click នៅហ្នឹងគឺនៅលើនេះច្រើនដល់ពេលអញ្ចឹងទៅគឺធ្វើឲ្យខាងនេះគឺឡើងដល់លើទី1ខ្ញុំក៏ធ្វើដែរប៉ុន្តែបានឡើងឯងសារតែ keyword នឹងទលំទលាយណាស់ហេតុអីខ្ញុំនិយាយអញ្ចឹងចាំមើលខ្ញុំឲ្យអ្នកនរគ្នាមើលចូលទៅក្នុង Google នេះឥឡូវខ្ញុំចូលទៅកាន់ Google អូខេខ្ញុំចូលទៅកាន់ Google អូខេខ្ញុំ search ពាក្យថានេះតើវាមានប្រមាណដែលខ្ញុំត្រូវប្រកួតប្រជែងជាមួយតាក់ទងជាមួយនឹង keyword ហ្នឹងអូខេមានថា how to អូខេ how to upload video on YouTube អូខេមានប្រព័ន្ធនេះ100,000,000,000,000 លានបាទអូច្រើនណាស់823 00បាទខ្ញុំមិនដឹងថាអានថាមិនហ្នឹងដល់ខ្ញុំអត់ចាំដឹងថាលេខហ្នឹងមិនដែរនេះគឺមានថា 828.00.000 result ក្នុងរយៈពេល12 second ហ្នឹងអាហ្នឹងគឺវា pop up អញ្ចឹងតែម្ដងអញ្ចឹង keyword មួយហ្នឹងគឺមានថាការប្រកបប្រជែងវាគឺក៏មិនធម្មតាដែរគឺបំផានណាសម្រាប់អ្នកដែលយើងថ្មីគឺមិនងាយទេអញ្ចឹងហើយទៅមានអ្នកច្រើនខ្លះគាត់ប្រើប្រាស់ keyword លក្ខណៈខ្មែរហ្នឹងទៅនៅពេលដែលវាអត់ជាន់គ្នានៅពេលដែលយើង copy ចុះឡើងវាទៅជា spam keyword មួយហ្នឹងបាទវាធ្វើឲ្យការបើក monetization ហ្នឹងក៏វាមានបញ្ហាដូចដែរបាទអញ្ចឹងខ្ញុំក៏ធ្វើដែរខ្ញុំទៅ upload មិញហ្នឹងនេះចាំមើល channel របស់ខ្ញុំបង្ហាញអ្នកនរគ្នាតែ channel ខ្ញុំហ្នឹងវាអត់អាចឡើងនឹងគេបានទេមិនដឹង3ដល់ប្រហែលទេនេះ how to upload មាន 4 view ខ្ញុំ upload មិញហ្នឹងគឺរយៈពេល 2 ម៉ោងមិញហ្នឹងគឺអ្នក subscribe របស់ខ្ញុំវាបាន 7,500 នាក់ channel របស់ខ្ញុំអត់សូវ pop up ទេតែសារតែខ្ញុំទៅតែបង្កើតដែរ channel ហ្នឹងហើយណាមួយតាក់ទងជាមួយនឹង topic ហ្នឹងវាអត់សូវ pop up ប្រហែលទេបាទដូចខ្ញុំបាននិយាយច្រើនហើយតាក់ទងជាមួយនឹង topic គឺសំខាន់ណាស់បើសិនជា topic របស់យើងណាធ្វើត្រូវនេះគឺសម្បូរគេមើលច្រើនមែនតើខ្ញុំឧទាហរណ៍មិនច្រើនទេអ្នកទាំងគ្នាធ្វើពីសខ្ញុំរាប់ធ្វើហើយគឺតាក់ទងជាមួយនឹងblack hat អីចឹងមិនបាច់ចាំទៅធ្វើអីច្រើនទេគ្រាន់តែ post តែប៉ុណ្្នឹងមកមានអ្នកមើលគឺច្រើនមែនតើតែម្ដងបាទអានេះយើងមាន fan តែប៉ុណ្្នឹងហើយនៅតែម្នាក់តែនោះគ្មាន fan ទៅតែបង្កើត account បាន OK បាទអញ្ចឹងសំខាន់គឺលើ topic នឹងដែរណាដែលយើងធ្វើការធ្វើ YouTube ហ្នឹងមិនមែនយើងចេះតែធ្វើទេយើងអត់ដឹងពីទីផ្សារយើងធ្វើទៅពេលខ្លះក៏អំបិលដែរអញ្ចឹងវាថាវាអត់មានអីទេអញ្ចឹងសំខាន់គឺយើងសិក្សាពីវាដែរអូខេឥឡូវនេះកន្លែងនេះអ្នកនេះ how to upload video on YouTube 2019ប៉ុន្តែមានអ្នកមើលទុំតែបាន4នាក់ទេកាលណាដែលអ្នកមើលបានតិចប៉ុណ្ណឹងសួរតែ search ទៅឃើញអត់ឥឡូវខ្ញុំចាប់ដើម search នៅក្នុងកន្លែងនេះវាអត់ឃើញទេខ្ញុំដាក់ថា2019ក៏ដោយ2019ព្រោះថា keyword មួយហ្នឹងអាចប្រកួតប្រជែងមួយគេបានទេនេះនៅគេមើលទៅមិនដឹងទៅដល់ណាទេឃើញទេបាទអញ្ចឹងវាតាក់ទងជាមួយនឹងការធ្វើការ backlink តាក់ទងជាមួយនឹងការធ្វើ ranking តាក់ទងជាមួយការធ្វើ inscript ដើម្បីឲ្យតាក់ទងជាមួយនឹងការ tag តាក់ទងជាមួយនឹងការបានធ្វើអីផ្សេងៗច្រើនទៀតដើម្បីឲ្យវាមាន
ការប្រកួតប្រជែងហ្នឹងព្រោះគាត់ប្រកួតប្រជែងមួយយើងដែរគេក៏ខ្លាំងដែរមិនមែនគេខ្សោយនៅប្រទេសផ្សេងហ្នឹងក៏ប៉ុន្តែសុទ្ធថាហេតុអីបានជា keyword ខ្ញុំមួយនេះខ្លាំងនេះឧទាហរណ៍ថាខ្ញុំបើកកន្លែង YouTube មួយនេះទាក់ទងជាមួយនឹងOppo N9 ហ្នឹងហើយដោយសារតែខ្ញុំខ្លាំងដោយសារតែ keyword មួយហ្នឹងខ្ញុំប្រកួតប្រជែងជាបរទេសខ្ញុំអត់ប្រកួតប្រជែងជាលក្ខណៈខ្មែរទេបើសិនជា YouTube channel ខ្លះគាត់ប្រកួតប្រជែងជាលក្ខណៈខ្មែរអញ្ចឹងសម្រាប់ជាតិខ្មែរគឺគេមើលច្រើនតែម្ដងដល់ពេលអញ្ចឹងគឺឡើងរែងលឿនដែរអញ្ចឹងណាបើឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ថាឥឡូវអ្នកនរគ្នាមើលចេះខ្ញុំឧទាហរណ៍អ្នករៀន YouTube មួយនៅស្រុកអាមេរិកមួយដែរគាត់ជាជនជាតិខ្មែររបស់យើងដែរឥឡូវនេះសូម្បីតែគាត់ក៏ប្រើប្រាស់នៅ keyword ជាលក្ខណៈខ្មែរដែរហើយយើងកុំបើកកន្លែងហ្នឹងយើងបើកwebsite មួយនេះវិញព្រោះថាមើលអត់សូវឃើញនេះឥឡូវយើងចូលទៅកាន់កន្លែងនេះមកបាទគាត់ប្រើប្រាស់ keyword មួយហ្នឹងគឺជាមធ្យោបាយមួយដែរល្អបាទអញ្ចឹងគាត់អត់ប្រកួតប្រជែងជាមួយជនជាតិគេទេបាទគាត់បង្កើតជាលក្ខណៈ keyword ជាលក្ខណៈខ្មែរលេខអញ្ចឹងមកបាទអញ្ចឹងអ្នកដែលចូលមើលខ្មែរប្រជាជនយើងមានប្រហែលជាប្រហែល7-20លានអ្នកហ្នឹងអញ្ចឹងគេ search គេភាសាខ្មែរអញ្ចឹងនៅពេលដែលគាត់រែងអញ្ចឹងណាហើយ channel របស់គាត់ឡើងច្រើនដែរចូលលក្ខណៈប្រហែល K នេះ channel គាត់ចូលនេះ100,000 100,000 50,000ហើយជិះវា 5K ហើយបាទ 5K ហើយគាត់បរៀនហ្នឹងវីដេអូគាត់រាប់រយហ្នឹងច្រើនណាស់បាទអញ្ចឹងវាមាន product ច្រើនបាទ 51K ហ្នឹងហើយ 51K អញ្ចឹងមាន product ច្រើនអញ្ចឹងនៅធ្វើឲ្យ fan របស់គាត់ពេលដែលគាត់គាត់តែផុសវីដេអូ clip គេឃើញច្រើនអ្នកអញ្ចឹងវាធ្វើឲ្យឆាប់ឡើងរែងអញ្ចឹងតែម្ដងអញ្ចឹងណាអញ្ចឹងនៅពេលដែលគេចុចឲ្យវាធ្វើឲ្យឡើងរែងហ្នឹងកាន់តែច្រើនហ្នឹងហើយអញ្ចឹងទៅការប្រើប្រាស់ keyword ហ្នឹងគឺបងប្អូនអ្នកគ្រូត្រូវតែយល់ដឹងអំពីវាបើមិនជាយើងអត់យល់ដឹងទេដូចខ្ញុំនិយាយអញ្ចឹងនេះអំបិលហេខ្ញុំឥឡូវខ្ញុំ search ថាឃើញងាយទេមិនដឹងទៅដល់ណាទេគេរកត្រង់ចុចដល់យើងហ្នឹងអត់បានឡើងដល់យើងទេបាទហ្នឹងហើយអញ្ចឹងតើយើងឆ្លាតធ្វើម៉េចប្រកួតប្រជែងមួយពួកគាត់ឲ្យបានប៉ុន្តែប្រកួតប្រជែងឲ្យបាញ់ខ្ញុំនិយាយហើយគឺមានប្រហែល keyword ដែលយើងត្រូវប្រកួតប្រជែងឥឡូវខ្ញុំនិយាយថានេះមានប្រហែលអញ្ចឹងតើយើងពូកែដែរឡើយហ្នឹងណាបាទអញ្ចឹងនៅមេរៀនបន្តទៀតខ្ញុំនៅបង្ហាញតទៅជាមួយនឹងការប្រើប្រាស់នៅ keyword មួយហ្នឹងវាមាន keyword ដែលយើងនៅសិក្សាបន្ថែមទៀតបាទអូខេអញ្ចឹងនៅក្នុង keyword នេះនេះនៅតាមអាយុម្លេះមួយទៀតគឺតកតងជាមួយនៅក្នុងគេថានេះវាគឺជាអីគេនេះវាគឺជា rule keyword ដែលវាប្រើប្រាស់ហ្នឹងណាសម្រាប់ធ្វើការ search ណាសម្រាប់ធ្វើការ SEO ហ្នឹងគឺ search engine តោះណា search optimization អូខេ search អូខេ engine optimization ហ្នឹងឯងអញ្ចឹងនៅក្នុងទូនីតិនៃ keyword ហ្នឹងគឺវាមានគេហៅសារៈសំខាន់ខ្លាំងណាស់ចំពោះមុខងារនៃម៉ាស៊ីនស្វែងរកសម្រាប់ធ្វើការស្វែងរកណាទៅលើហើយម៉ាស៊ីនស្វែងរកនោះដែរអាចរកនៅwebsiteហើយបើសិនបើពាក្យនៃកន្លឹះត្រឹមត្រូវដែលវាបំរើនៅលើគេហទំព័រទាំងនោះវាគឺជាលទ្ធផលក្នុងការស្វែងរកទោះជាយ៉ាងណាក៏ដោយមានមនុស្សម្នាជាច្រើនបានប្រើប្រាស់នៅកន្លឹះនៃ keyword នៅក្នុងហ្នឹងដើម្បីធ្វើការដើម្បីទៅដល់គោលដៅឲ្យបំពេញលើការស្វែងរកហើយថែមទាំងចាត់ថ្នាក់នៅក្នុងការស្វែងរកហ្នឹងមិនទូទៅទាំងស្របផងដែរហើយសម្រាប់ការប្រើប្រាស់នៅកន្លឹះ keyword ហ្នឹងអ្នកខ្លះគាត់ fake ហ្មងគេថាវីដេអូគាត់តទៅនឹងផ្សេងខ្ញុំតែគាត់ដាក់អាហ្នឹងទៅជាអញ្ចឹងដូចថាតទៅជាមួយនឹងhow to អីគេremove អីគេ blackhead removable on nose តែការពិតអត់មាន line nose អីតិចទេមកធ្វើនៅកន្លែងចំោះអីដោយសារគាត់អត់ចេះគាត់ឃើញអាហ្នឹងគ្រឿង popular គាត់ដាក់អាកន្លែងហ្នឹងដល់ពេលអញ្ចឹងគេមក search មកគេមើលអាកន្លែង keyword ហ្នឹងអញ្ចឹងវាត្រូវ pop up ប៉ុន្តែនៅពេលដែលមានគេ report ហ្នឹងអាហ្នឹងវល់ហើយបាទថាហ្នឹងយើងកុហកយើងខុសដូចជាទងជាមួយនឹង phishing ចេញមកអញ្ចឹងណាthumbnail អីចឹងវាដូចជាអត់បំភ្លៃនឹងការពិតអញ្ចឹង YouTube ក៏ចេញច្បាប់មកហើយបើមិនជាយើងបំភ្លៃខុសពីការពិតគឺមិនយូរមិនឆាប់ហើយយើងនឹងទៅទោះបីជា channel យើងគ្រប់គោលការណ៍ប៉ុណ្ណាក៏ដោយអញ្ចឹងវានឹងដកអាកន្លែង monetization ហ្នឹងដកជាមួយនឹងការរត់លុយអាចំណុចពលលឿងណាដែលពេលអ្នកនរគ្នាវីដេអូគាត់អ្នកនរគ្នាចាំមើលវីដេអូយើងរកបានឡើយយើងមើលហើយនេះវីដេអូគាត់បានលុយហ៎ចាំតិចហេមកដល់អីមានវិជ្ជកម្មឯបាត់ហើយឃើញអានេះបានលុយហើយព្រោះមានអត់ច្រើនទេនេះ click ឃើញនេះសុទ្ធតែអាចនឹងឯងតែវីដេអូខ្លះសួរថាមានទេខ្ញុំតាក់ទងជាមួយនឹងphishing មួយខ្ញុំនិយាយតាក់ទង phishing មួយសិនហ្នឹងហើយ keyword phishing គឺសម្បូរច្រើនឃើញទេអ្នកនរគ្នា
search នេះគឺឃើញច្រើនមែនទែនខ្ញុំដាក់ថា fishing ខ្មែរនេះទេមួយទៀតអីគេទៀតprimitive អូខេឥឡូវខ្ញុំ primitive soil គេនេះបានអូច្រើនណាស់នោះនេះហ្នឹងហើយនេះសិតតែ fake thumbnail ហើយបានអត់ដឹងទេហ្នឹងហ្នឹងគេដើម្បីឲ្យចាក់ទីអញ្ចឹងពេលដែលមើលទៅគឺឡើង top rank តែម្ដងហ្នឹងហើយអញ្ចឹងគឺសម្បូរមែនតើអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយហ្នឹងហើយសូមកុំភ្លេចបាទជួយចុច like subscribe ក៏ដូចជា comment ហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតគណៈពេលទៀតណាខ្ញុំបាទ Rofin សូមអរគុណសូមជម្រាបលា